So, hello everyone. How are you? I hope you are fine. My name's Gausat, and I'm a teacher of English. Nowadays, I'm working for Changasna High School, and I live in Prejay Village, Primdeng Commune, Mesang District, Prevent Province. Today, I want to inform you that I'm going to upload or post the video about English lesson on my Facebook. So if you want to learn English from the beginner, please follow my Facebook. It is my new Facebook. Okay. ជំរាបសួរបាទសុខសប្បាយបងប្អូនបាទខ្ញុំឈ្មោះថាកែវសិទ្ធបាទខ្ញុំជាគ្រូបរិញ្ញាបត្រភាសាអង់គ្លេសនៅវិទ្យាល័យចន្ទវាសនាហើយសប្តាហ៍ថ្ងៃខ្ញុំរស់នៅភូមិព្រៃជែកឃុំព្រៃម្ដេងស្រុកមេសាងខេត្តព្រៃវែងបាទខ្ញុំជូនដំណឹងសូមជូនដំណឹងបងប្អូនបាទនិយាយតាបាទពូមីងអ៊ំអីផ្សេងមិត្តភ័ក្តិអីដែលមានកូនបាទឬក៏បងប្អូនដែលមាននងចង់រៀនភាសាអង់គ្លេសចាប់ពីកម្រិតដំបូងបាទចាប់ពីដំបូងមិនទាន់ចេះសោះបាទចាប់ពីអត់ទាន់ចេះសោះហ្នឹងសូមបងប្អូនជួយ add friend មក Facebook ថ្មីរបស់ខ្ញុំឬក៏ follow បាទ Facebook ថ្មីរបស់ខ្ញុំនឹង upload វីដេអូមេរៀនបាទភាសាអង់គ្លេសហ្នឹងបាទ4ថ្ងៃបាទ4ថ្ងៃក្នុងមួយសប្តាហ៍ឬក៏អាស្រ័យលើពេលអាចជារៀងរាល់ថ្ងៃឬក៏យ៉ាងហោចដល់បាន4ថ្ងៃក្នុងសប្តាហ៍ដែរបាទហើយខ្ញុំមិនមែនជាអ្នកជំនាញអីខាងភាសាអង់គ្លេសទេបាទវាជាភាសាគេបាទតែខ្ញុំចេះបន្តិចតួចដែរហើយខ្ញុំនឹងធ្វើការចែកម្លែកបាទព្រោះខ្ញុំចូលចិត្តចែកម្លែកបាទទៅដល់បងប្អូនឬក៏ដូចជាបងប្អូនសិស្សានុសិស្សបាទដែលមានបំណងចង់រៀនណាព្រោះពេលខ្លះបងប្អូនចង់រៀនឬក៏បងប្អូនគ្មានឱកាសក្នុងការរៀនបាទហ្នឹងហើយទៅតាមសុខស្រាយជនបទរបស់យើងអញ្ចឹងហើយយើងឥឡូវហ្នឹងគឺយើងលក្ខណៈថាបណ្ដាញសង្គម Facebook គឺយើងពេញនិយមបាទអញ្ចឹងក៏ខ្ញុំនឹងផ្សព្វផ្សាយបាទឬក៏បង្កើតជាវីដេអូមេរៀនដើម្បីឲ្យបងប្អូនឬក៏ពិសេសបងប្អូនបានរៀនបានគ្រឹះខ្លះបាទហ្នឹងហើយអញ្ចឹងបើសិនបើមានកំហុសខុសឆ្គងអីសូមបងប្អូនដែលជាអ្នកចេះបាទលោកគ្រូអ្នកគ្រូបាទលោកគ្រូអ្នកគ្រូក៏ជារៀមច្បងសាស្ត្រាចារ្យផ្សេងបើសិនមកឃើញខុសអីសូមជួយកែតម្រូវបាទជួយកែតម្រូវខ្ញុំផងនឹងសិនតែមានចំណុចខុសខ្វះខាតដោយប្រការណាមួយបាទហ្នឹងហើយអញ្ចឹងខ្ញុំអត់មានអីទេបងប្អូនមានតែការជូនដំណឹងត្រឹមតែប៉ុណ្្នឹងទេបាទកុំភ្លេចបើសិនបងប្អូនដែលចង់រៀនភាសាអង់គ្លេសឬក៏ចង់ឲ្យកូនចៅឬក៏ក្មួយរៀនភាសាអង់គ្លេសសូម add friend មកខ្ញុំបាទ Facebook ខ្ញុំបង្កើតថ្មីបាទសូម add friend ហើយតាមដានទៅខ្ញុំនឹងធ្វើវីដេអូពីដើមបាទតាំងពីថ្នាក់ប្រកបតាំងពី A B C រហូតដល់ម្ដងបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្ណឹងបងប្អូនបាទអរគុណសូមជម្រាបលាហើយសូមជូនពរឲ្យបងប្អូនមានសុខភាពល្អទាំងអស់គ្នាបាទសូមអរគុណ